ក្ដមឡុងឈុនឡៃអ្នកតំណាងរាស្ត្រម្ដុលកំពង់ឆ្នាំងនិងលោកជំទាវចូលរួមពិធីស្រង់ព្រះនៅវត្តទេពធីតារាមនៅវត្តទេពធីតារាមហៅវត្តយាទេពកាលពីថ្ងៃទី18ខែមេសាឆ្នាំ2024បានរៀបចំធ្វើពិធីស្រង់ព្រះពុទ្ធបដិមាដែលបានធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមឡុងឈុនឡៃអ្នកតំណាងរាស្ត្រម្ដុលកំពង់ឆ្នាំងនិងលោកជំទាវព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមសៀវរុនប្រធានក្រុមប្រឹក្សាខេត្តអញ្ញាធមរដ្ឋានប្រជាពលរដ្ឋនិងពុទ្ធបរិស័ទយ៉ាងច្រើនកកផងដែរព្រះវិមលលញ្ញានឆនឆុងព្រះអនុគុណក្រុងកំពង់ឆ្នាំងនិងជាព្រះចៅអធិការវត្តទេពធីតារាមបានមានសង្ឃដីកាថាពិធីស្រង់ព្រះតែងតែធ្វើឡើងនៅតាមវត្តអារាមនិងតាមផ្ទះភូមិស្រុករៀងៗខ្លួនគឺដើម្បីសុំសេចក្តីសុខចម្រើនសម្ដែងការដឹងគុណការតបស្នងសងគុណចំពោះអ្នកមានគុណដោយលៀងជំរះនៅបាបកម្មទាំងឡាយណាដែលបានប្រព្រឹត្តពីឆ្នាំចាស់ហើយទទួលយកមកវិញនៅពរជ័យសិរីសួស្តីក្នុងឆ្នាំថ្មីពិធីស្រង់ព្រះគឺមានតាំងពីបរមរានហើយតែងប្រារព្ធនៅក្នុងថ្ងៃបង្ហើយគឺជាថ្ងៃឡើងស័កប៉ុន្តែសម្រាប់បច្ចុប្បន្ននេះគឺនៅតាមវត្តអារាមមានការរៀបចំជូនប្រជាពលរដ្ឋក៏ដូចជាពុទ្ធបរិស័ទតាមទីអារាមនីមួយៗតាមពេលវេលានិងសភាពជាក់ស្ដែងរបស់ភូមិស្រុកនីមួយៗដើម្បីបានជួបជុំគ្នាប្រកបដោយទឹកចិត្តជ្រះថ្លានៅក្នុងពិធីស្រង់ព្រះមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមឡុងឈុនឡៃប្រធានក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍បញ្ជាក់ថាបច្ចុប្បន្ននេះដោយសារសុខសន្តិភាពកើតឡើងមានពេញផ្ទៃប្រទេសបានផ្ដល់ឱកាសដល់ប្រជាពលរដ្ឋគ្រប់ទូទីបានចូលរួមពិធីបុណ្យជាតិនានាប្រកបដោយទឹកចិត្តសប្បាយរីករាយនិងជ្រះថ្លាបំផុតពិតណាស់សន្តិភាពពិតជាមានតម្លៃដ៏ធំធេងដ៏មហាសាលបំផុតមិនអាចយកអ្វីមកដោះដូរបាននោះទេមានសន្តិភាពគឺមានការអភិវឌ្ឍជាបន្តបន្ទាប់ឯកឧត្តមបានថ្លែងអំណរនៅព្រះគុណព្រះសង្ឃនិងពុទ្ធបរិស័ទប្រជាពលរដ្ឋជិតឆ្ងាយដែលជានិច្ចកាលបានរួបរួមសាមគ្គីគ្នារៀបចំពិធីស្រង់ព្រះពុទ្ធរូបនៅក្នុងវត្តទេពធីតារាមជារៀងរហូតមកដែលបានធ្វើឡើងតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាប្រកបដោយភាពសប្បាយរីករាយដោយម្នាក់ៗសុទ្ធតែបង្ហាញនៅស្នាមញញឹមនៅពេលស្រោចស្រង់សុគន្ធវិរិយលើព្រះពុទ្ធរូបនៅតាមទីវត្តដើម្បីសុំសេចក្តីសុខត្រជាក់ត្រជុំសម្រាប់ពេញមួយឆ្នាំថ្មីសូមបញ្ជាក់ថាពិធីស្រង់ព្រះតែងប្រារព្ធធ្វើឡើងនៅថ្ងៃបញ្ចប់នៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរក្នុងនោះពុទ្ធសាសនិកទាំងព្រះសង្ឃនិងគ្រហស្ថតែងតែជួបជុំគ្នារៀបចំពិធីស្រង់ទឹកព្រះពុទ្ធបដិមាតូចធំនៅតាមវត្តអារាមនានានឹងនៅតាមគេហដ្ឋានរៀងៗខ្លួនយ៉ាងសប្បាយរីករាយ